វេសនិយាយថាអាញាធិបតេយ្យប៉ាឡេស្ទីនប្រឈមនឹងហានិភ័យនៃការដួលរលំក្នុងរយៈពេលប៉ុន្មានខែខាងមុខរដ្ឋមន្ត្រីណ័រវេសបាននិយាយនៅថ្ងៃច័ន្ទទី17ខែមិថុនានេះថារដ្ឋបាលប៉ាឡេស្ទីនអាចនឹងដួលរលំក្នុងរយៈពេលប៉ុន្មានខែខាងមុខដោយសារតែកង្វះហិរញ្ញវត្ថុបញ្ហាអំពើហិង្សាដែលកំពុងបន្តនិងការពិតដែលជាជនជាតិប៉ាឡេស្ទីនកន្លះលានអ្នកមិនត្រូវបានអនុញ្ញាតឲ្យធ្វើការនៅក្នុងប្រទេសអ៊ីស្រាអែលឡើយនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោក Ispen Badit រដ្ឋមន្ត្រីក្រសួងការបរទេសណ័រវេសបាននិយាយថារដ្ឋប៉ាឡេស្ទីនដែលយើងធ្វើការយ៉ាងជិតស្និទ្ធជាមួយនោះបានប្រមានយើងថាពួកគេអាចនឹងដួលរលំនៅរដូវក្តៅនេះគូជម្រាបថាប្រទេសណូវេសគឺជាប្រធានក្រុមអ្នកឧបត្ថម្ភអន្តរជាតិដល់ប៉ាឡេស្ទីននិងជាអ្នកគាំទ្រដល់រដ្ឋបាលប៉ាឡេស្ទីនទុនលឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់